ជំរាបសួរបងប្អូនអរគ្នាស្វាគមន៍មកកាន់ Channel Sunrise Food Cooking ថ្ងៃនេះដែរខ្ញុំនាំបងប្អូនមកជួបនៅមុខម្ហូបថ្មីមួយទៀតគឺត្រីបាចំហុយមីសួរចាតោះឥឡូវនេះយើងនាំគ្នាទៅមើលវីដេអូទាំងអស់គ្នាចាគ្រឿងផ្សំរបស់យើងមានដូចជាស្លឹកខ្ទឹមនេះគ្រាន់តែជាបន្លែដែលដាក់ឲ្យមានពណ៌ល្អទេមីសួរខ្ញីទឹកស៊ីអ៊ីវម្រេចប្រេងខ្យងប៊ីចេងស្ករសអំបិលដែលខ្ញុំបានលាយប៊ីចេងស្កររួចហើយត្រីបាជីវ៉ាន់ស៊ុយចាឥឡូវនេះខ្ញុំសូមជម្រាបបងប្អូនទាំងអស់គ្នាចំពោះត្រីនេះដែរនៅស្រុកខ្ញុំគេហៅឈ្មោះថាត្រីបាហ្នឹងហើយរូបរាងវាសាច់វាស្រដៀងនឹងត្រីព្រួលនៅស្រុកខ្មែរយើងគ្រាន់តែត្រីព្រួលស្រុកខ្មែរយើងអត់យកស្រកាចេញទេតែត្រីបានៅស្រុកនេះយើងយកស្រកាវាចេញព្រោះស្រកាវាអត់ដូចត្រីព្រួលយើងទេតែសាច់វាស្រដៀងគ្នាឥឡូវនេះខ្ញុំយកធ្វើស្រកាស្អាតហើយមានទាំងពងទៀតផងហើយយើងសម្អាតវាឲ្យស្អាតហើយលាងទឹកដាក់ឲ្យសោះយើងយកវាមកប្រឡាក់ជាមួយនឹងអំបិលបន្តិចមុនយើងយកទៅចំហុយចាឥឡូវនេះខ្ញុំចាប់ផ្ដើមប្រឡាក់គ្រឿងវាតែម្ដងប្រឡាក់តិចដើម្បីឲ្យចូលជាតិនៅក្នុងសាច់ត្រីឥឡូវនេះខ្ញុំយកអំបិលដែលខ្ញុំលាយគ្រឿងបន្តិចមានប៊ីចេងបន្តិចម្រេចបន្តិចនៅក្នុងហ្នឹងដើម្បីខ្ញុំយកមកដាក់នៅក្នុងពោះត្រីហើយខ្ញុំប្រឡាក់នៅតាមស្បែកត្រីនឹងបន្តិចហើយត្រីនេះមិនធំពេកទេមួយប្រហែលជា1គីឡូជាងឥឡូវខ្ញុំដាក់អំបិលហើយត្រូវរងចាំបន្តិចឲ្យចូលជាតិយើងទុកវាបន្តិចប្រហែលជា5មីនិតចាមុននឹងបន្តិចខ្ញុំចាប់ផ្ដើមយកត្រីទៅទុកដើម្បីឲ្យចូលជាតិសិនឥឡូវយើងយកគ្រឿងមកលាយដើម្បីយកត្រីទៅចំហុយចាខ្ញីស្លឹកខ្ទឹមមីសួរម្រេចប៊ីចេងស្ករសទឹកស៊ីអ៊ីវនិងប្រេងខ្យងចា
ឥឡូវយើងច្របល់ចូលគ្នាកុំច្របាច់វាខ្លាំងគ្រាន់តែច្របល់ឲ្យវាចូលគ្នាចូលគ្រឿងឲ្យសព្វឥឡូវគ្រឿងខ្ញុំច្របល់ចូលគ្នាហើយគ្រឿងខ្ញុំលាយហើយចាឥឡូវនេះយើងចាប់ដើមយកត្រីដែលយើងប្រឡាក់ហើយមុននឹងបន្តិចហ្នឹងដើម្បីចូលជាតិហ្នឹងយកមកលាយនឹងគ្រឿងដាក់គ្រឿងខ្លះចូលទៅក្នុងពោះត្រីដើម្បីពេលត្រីឆ្អិនឲ្យមានជាតិហើយមួយចំណែកទៀតយើងដាក់នៅលើត្រីហើយខ្ញុំប្រាប់បងប្អូនសម្រាប់មីសួរបើយើងចូលចិត្តយើងដាក់ឲ្យច្រើនប៉ុណ្ណឹងតែបើអត់ចូលចិត្តទេតិចជាងហ្នឹងក៏បានដែរហើយខ្ញុំសូមជម្រាបបងប្អូនសូមទោសសូមអភ័យទោសបងប្អូនទាំងអស់គ្នាដែលមានសម្លេងចូលមករំខានព្រោះអីអ្នកជិតខាងគាត់កាត់ស្មៅរបស់គាត់ព្រោះថ្ងៃល្អគាត់កាត់ស្មៅឥឡូវគ្រឿងខ្ញុំដាក់ហើយចំណែកឯគ្រឿងបន្ទាប់នេះគ្រាន់តែជាគ្រឿងដែលដាក់ឲ្យល្អមើលទេដាក់ក៏បានមិនដាក់ក៏បានចាឥឡូវនេះខ្ញុំដាក់ដាំទឹកហើយដើម្បីយកត្រីមកចំហុយក្នុងរយៈពេល15នាទីត្រីនឹងឆ្អិនហើយឥឡូវខ្ញុំចាប់ដើមដាក់ហើយចាឥឡូវយើងទុកចំហុយនៅក្នុងឆ្នាំងហ្នឹងក្នុងរយៈពេល15នាទីសិនហើយចាំយើងត្រឡប់មកមើលវាព្រោះត្រីនេះវាធំបន្តិចដែរចាឥឡូវនេះត្រីរបស់យើងឆ្អិនហើយឥឡូវខ្ញុំនឹងបែកដើម្បីយកចេញចាឥឡូវនេះត្រីរបស់យើងឆ្អិនហើយយើងចាប់ផ្ដើមញ៉ាំបានហើយ
มช่างไอ้ปลาไอ้ไม่เชื่อมาแล้วใครอ่ะใส่น้ำซอสกุ๊กน่ะใส่กันឆ្ងាញ់ណាស់ចាជាចុងក្រោយនេះនាងខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនាងខ្ញុំតាំងពីដើមដល់ចប់ហើយសូមកុំភ្លេចចុច like Subscribe ផងសូមអរគុណជម្រាបលា